បាទសូមស្ដេចនៅទាំងអស់គ្នាឥឡូវយើងសិក្សាបន្តទៀតបាទឥឡូវយើងចូលឆាប់38ផាទី2ដែលយើងមេរៀនមេរៀន Object Oriented Programming សម្រាប់វីដេអូ Part 1ខ្ញុំបានបញ្យល់ត្រੂតត្រាស់ខ្លះទៅលើពាក្យថា OOP ដែលប៉ិនទៅលើគោលការណ៍3ចំណុចដែលសំខាន់គឺ Encapsulation ការគ្រប់គ្រង ការធានានៅប្រៃវលឲ្យមានសវត្ថភាព inheritance ការផ្ទេ member ការផ្ទេទិន្នន័យពី class មួយទៅកាន់ class មួយទៀត polymorphism គឺជាការប្រើចំនួនឲ្យ object super class ប្រើចំនួនឲ្យ object របស់ class ខ្លះបានតែខ្ញុំបានបង្ហាញឲ្យថានៅពេលដែលយើងរៀន OOP ដាច់ខាតបងប្អូនទាំងអស់គ្នាត្រូវរៀន class និង object ជាមួយមុនសិនបាទហើយឥឡូវយើងបើកប្រជរចារបស់យើងពី video part 1បាទបើក Visual Studio បាទពេលនោះគឺខ្ញុំសាវនៅក្នុង 3D បាទ Sisa បាទ Sisa 2019បាទ SQ បាទចឹង SQ ហ្នឹងគឺតំណាងឲ្យ SQ3 SQ4 SQ6 SQ7 និង SQ8 បាទវាកំពុងតែបាក់អញ្ចឹងសម្រាប់វីដេអូ part មុនគឺខ្ញុំបានបង្កើត class student នៅក្នុង class student មាន attribute បាទអញ្ចឹងស្អីគេ attribute attribute គឺជា variable យើងបង្កើត attribute កាន់តែច្បាស់ធ្វើឲ្យ object ដែលកើតចេញពី class យើងអាចផ្ទុកទិន្នន័យបានកាន់តែច្បាស់បាទយ៉ាងណាមិញពួកយើងមិនឃើញហើយថានៅពេលដែលខ្ញុំបង្កើត object ចេញពី class student ខ្ញុំនឹងអាចយក object នោះផ្ទុកទិន្នន័យបានដូចជា id name gender address subject និង score បាទអញ្ចឹងនៅពេលដែលខ្ញុំបង្កើត object ទី2ចេញពី class student ឯនោះធ្វើឲ្យ object ទី2នឹងអាចផ្ទុកទិន្នន័យតាមទម្រង់នៃ class student ដូចគ្នាបាទអញ្ចឹង attribute គឺសំដៅទៅលើមានមុខងារជាអ្នកផ្ទុកនៅទិន្នន័យរបស់ class បាទចាំ message យើងធ្លាប់រៀនលើងមុខមេសតអីគេមេសតមេសតគឺជាសាប្រូក្រាមគឺជាដាម៉ុនប្រូក្រាមបាទមេសតនេះគឺជាមេសតមានរីទិនថាបាទខ្ញុំនៅពន្យល់ថា keyword override នេះមាននៅយ៉ាងម៉េចនៅពេលក្រោយបាទតែឥឡូវយើងខ្ញុំពន្យល់ថាមេសតថាមេសតមានទុននីតិអីនៅក្នុងខ្លះនៅពេលដែលបងប្អូនទាំងគ្នាបង្កើតមេសតកាន់តែច្រើននៅក្នុងខ្លះធ្វើឲ្យខ្លះរបស់យើងមានសមត្ថភាពកាន់តែខ្លាំងអញ្ចឹងមានន័យថាមេសតគឺជាមុខងារដែលខ្លះអាចធ្វើបាន message វានឹងយក attribute របស់ class យកមក process បាទ message ដើរទូនីតិធ្វើការងារគ្រប់បែបយ៉ាងដែលយើងចង់បានបាទអញ្ចឹងវាដើរទូនីតិទី2ខុសគ្នា attribute គឺជាអ្នកផ្ទុកទិន្នន័យរីឯ message យើងអាចថាវាជាអ្នក process នៅទិន្នន័យបាទអញ្ចឹងបែងចែកពីរផ្នែកបាទអញ្ចឹងឲ្យបានជាពួកយើងមើលថាយើងបង្កើត object ទី1ចេញពី student យើងបង្កើត object ទី2ចេញពី student ដូច្នេះយើង អាកយកអ tensor នេះយកទៅទុកនៅក្នុង message នេះមួយនេះមួយហើយយើងក៏អាចហៅវាយកមកប្រើបានវិញបានតែកាលនេះខ្ញុំមិនចាំបាច់ក៏ហៅ message two string ឡើយដោយសារតែ message two string វា auto call នៅពេលដែលយើងយក object យកទៅប្រាដោយมันបានបញ្ជាក់នៅ attribute ណាមួយបាទអញ្ចឹងឯងបាទអញ្ចឹងឃើញហើយ message two string បានយក member ទាំងអស់យកមកប្រសែអញ្ចឹងឯង បាទយើងមកប្រសេសតើបយើងឃើញថាវានឹងអាចអាប់ផូតរិកកອດទាំងអស់នេះមកបានបាទឥឡូវយើងនឹងសិក្សាបន្តទៀតបាទអញ្ចឹងអឺនេះយើងហៅថា object បាទ object ជា variable របស់ខ្ញុំបានបង្ហាញនេះជា class បាទចុះនេះស្អីគេ constructor បាទឥឡូវខ្ញុំសំលុបអារ៉េសិនប្រសិនណាបើខ្ញុំបង្កើត object ទី3 ដូច្នោះបើសិនជាខ្ញុំចង់ initialize ចង់បោះតំណែងឲ្យ object 3ខ្ញុំត្រូវរសេះដូចគ្នាចឹង student1 student3.id student3.name បាទតតតដដែលបាទតែយើងអាចបង្កើត constructor បានចុះអានេះស្អីគេ constructor ហ hey, េ constructor ឯណាបាទខ្ញុំអត់បានបើយើងមិនเคยមានការបង្កើតផងនោះបាទចឹង constructor នៅក្នុង class គឺវាបង្កើត default constructor ឲ្យយើងដោយស្វ័យប្រវត្តិទោះបីជាយើងមិនបង្កើតក៏វាបង្កើតឲ្យយើងដែរបាទឧទាហរណ៍ CT អោអបាទចុច tab ពីរដងបាទនេះបង្កើត constructor អញ្ចឹង constructor ជា constructor constructor គឺជា method ដែលមានឈ្មោះដូចគ្នាអញ្ចឹងបើខ្លះយើងឈ្មោះអីវាបង្កើត method ឈ្មោះដូចគ្នាដែរ តែមេសតនេះគឺជាមេសតដែលគ្មាន return type អញ្ចឹងមេសតគ្មាន return type ជឿតទៅគឺមាន keyword void តែសម្រាប់ special constructor គឺมันមាន keyword sum 3 type void តែពួកយើងមើលឃើញថាយើងនឹងមានមេសតមួយគឺឈ្មោះថា student ដូចជាមួយនៅ class name អញ្ចឹងគេនឹងមិនប្រើពាក្យថាមេសតទេគឺជា constructor បាទអ្នកទាំងអស់នេះមើលខ្ញុំមកកាត់វាប្រាប់ថា reference type បាទមានន័យថាមានការកោះហៅបីដង ចឹងឯងបាទដោយបង្កើត object ទី1 object ទី2និង object ទី3បាទអញ្ចឹងបងយើងសង្កេតឃើញថាបើសិនជាខ្ញុំចុច control ហើយជាប់ហើយខ្ញុំមក click ទៅលើពាក្យថា student វានឹង load មកកាន់ constructor នេះភ្លាមបាទបាទអញ្ចឹងមានន័យថា default constructor យើងមិនបង្កើតក៏វាបង្កើតឲ្យដែរណាហ្នឹងហើយអញ្ចឹង constructor មានទូននីតិអី constructor constructor មានទូននីតិ initialize address ឲ្យទៅ object សំខាន់បំផុតគឺ initialize address អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នា បងកាត់ object ចេញពី class ប្រសិនបើមិនឆ្លងកាត់ constructor ទេ object របស់យើងមិនត្រូវបាន initialize ឡើយឥឡូវខ្ញុំ compile step by step ឲ្យបងប្អូនទាំងគ្នាមើលអញ្ចឹងណាបាទពួកយើងសង្កេតឃើញថាអឺបាទអានេះ screen នេះគឺទុយមិនមែនតើគឺ object student 1បាទឃើញថ uh, ា null បាទខ្ញ -th ុំនៅព្យាយាមឲ្យតែនេះធុំបាទចាំពេលក្រោយ បាទតែពួកយើងមើលតាមកុំព្យូទ័រអញមើលឃើញបាទបើមើលតាម smartphone អាចពិបាកមើលបន្តិចបាទកន្លែងនេះបាទតែយើងដាក់មកកងពីលើ view ឲ្យខ្លួនឯងមកវានឹងប្រាប់យើងថា object នឹងគឺ null អឺ step បន្ទាប់អញ្ចឹងឯងបាទវារត់មកកាន់ constructor អញ្ចឹងឯងបាទវារត់មកកាន់ constructor អាចមានធ្វើអីផងបាទមិនមែនអាចធ្វើអីទេ background ប្រសែវាបានបោះ address ឲ្យទៅ object ហ្នឹងបាទពួកយើងសង្កេតឃើញថា student 1ពេលនេះមានរ មាន ID មាន name មាន gender បាទអញ្ចឹងហ៎ student2 មិនតួនាទីឆ្លងកាត់ constructor ដូច្នេះយើងនឹងមិនអាច access member របស់វាបានឡើយបាទលុត្រាតែឆ្លងកាត់ constructor អញ្ចឹងហ៎បាទអញ្ចឹងពួកយើងសង្កេតឃើញថា student2 អាចមាន member ដូចជា student1 ដែរដូចគ្នាជាមួយនឹង student3 អញ្ចឹងហ៎បាទណាហ្នឹងហើយមានមាននៃបែបហ្នឹងអញ្ចឹង constructor មានតួនាទីធំបំផុតគឺ initialize address ឲ្យមក object អញ្ចឹងឧទាហរណ៍ថា បាទយើងបង្កើត variable មួយ object មួយបាទសំតោះ student បាទយក student 4បាទអញ្ចឹង student 4ខ្ញុំអត់ទាន់ initialize ជាមួយនឹង constructor អញ្ចឹងបាទមិនទាន់ initialize ជាមួយនឹង constructor object ទី4គឺ null មិនទាន់មាន address នៅលើផ្ទៃ RAM ឡើយបាទអញ្ចឹងប្រសិនមើលអ្នកទាំងអស់គ្នាយក object ទី4យកមកប្រើបាទ dot ID បាទយើងឃើញដត ID តែអ្នកទាំងគ្នានឹងមិនអាច initialize ឬកបតន័យឲ្យទៅ ID នៃ object ទី4បានឡើយដោយសារតែ object ទី4 student ទី4มันតวนមាន address มันតวนមានទីតាំងដើមបីផ្ទុកតន័យដូច្នេះគ្រប់ object ទាំងអស់ដើមបីអាចមាន address លើផ្ទៃ RAM បានដាច់ខាតត្រូវឆ្លងកាត់ constructor ចឹង constructor មានទូននីតិ initialize address ឲ្យ object បាទ តែពេលដែល we initialize គឺវាព្យាយាម initialize address ខុសๆគ្នាបាទអញ្ចឹងសម្រាប់ student ទី1វាបាន initialize address មួយឲ្យទៅ student ទី1ពេលដែលមកប៉ះ student ទី2វានឹង initialize address ផ្សេងមួយទៀតឲ្យទៅ student ទី2បាទហ្នឹងគេហៅថា instance at បាទបង្កើត object ថ្មីអញ្ចឹងធ្វើមិនឲ្យ object ទី4នេះអាចត្រូវបានបាទលុត្រាតែយើងអាចសរសេរដូចគ្នា ជាមួយទាំង object 3ខាងលើឬក៏ object 2ទី1ឬមួយក៏យើងសរសេរពីបន្តដល់យើងសរសេរ student 4ស្មើទៅនឹង new បាទ student បាទបានដូចគ្នានេះប្រសិនបើបងប្អូនចង់សរសេរពីបន្តមានន័យថាយើងបង្កើតសម្បក object មួយចោលសិនដោយមិនទាន់ initialize ហើយយើងចាំ initialize វានៅពេលក្រោយបាទអញ្ចឹងពេលនេះគឺយើងនឹងអាចយក student ទី4 .id យើងនឹងអាចបោះតំណែងឲ្យ object ទី4 បាទជោគជ័យអូខេ see បាទអញ្ចឹងគឺបែបហ្នឹងអញ្ចឹង constructor នៅក្នុង constructor យើងអាច initialize តិនន័យឬក៏ initialize តម្លៃឲ្យ member របស់ class បាទបាទឧទាហរណ៍ថាខ្ញុំកំណត់បាទ id បាទឲ្យស្មើ0បាទ name បាទខ្ញុំឲ្យពាក្យថា no name បាទ gender បាទខ្ញុំឲ្យពាក្យថា no gender bà nhầm đã viết thà male họ female bà mình để dương ở toàn đắng bà họ address bà đã thà no address uh, subject nhưng mà nâng no subject chẳng ai bà score mà score khi mọi sáng sống sẵn ok chẳng miễn này thả ក្រុម object ទាំងអស់ឲ្យតៃបង្កើតជាមួយនឹង constructor វានឹងកំណត់តម្លៃ default ឲ្យវាភ្លាមបាទអញ្ចឹងឥឡូវយើងសង្កេតឃើញថាបើសិនជាខ្ញុំបង្កើត object ទី1ខ្ញុំបង្កើត object ទី2ខ្ញុំបង្កើត object ទី3ខ្ញុំបង្កើត object ទី4បាទខ្ញុំអត់ទាន់កំណត់តម្លៃឲ្យវាបាទឧទាហរណ៍ថាខ្ញុំបិទការកំណត់តម្លៃឲ្យអញ្ចឹងហ៎បាទខ្ញុំយក object ទី1យកマイផត បាទខ្ញុំយក object ទី3និង object ទី4ចូលមកប៉ុណ្ណាអញ្ចឹងពួកយើងសង្កេតឃើញថា object ទាំង4របស់យើងយើងអត់ទាន់បានកំណត់តម្លៃអ out ទេបាទបិទនេះមានតែយើងបិទ code ហ្នឹង comment បិទ code អញ្ចឹងពិតដូចយើងរាន់មកបាទឃើញទេនេះជាតម្លៃ default អញ្ចឹងអត់បាទតម្លៃ default អញ្ចឹង constructor អាចមានទូរទិទីកំណត់តម្លៃ default ឲ្យ member របស់ class បានណាហ្នឹងហើយ យើងអាចបង្កើត constructor ច្រើននៅក្នុង class តែមួយបានបាទយើងអាចមានវិធីសាស្ត្រច្រើនយ៉ាងក្នុងការបង្កើត constructor ដែលគេហៅឈ្មោះថា overloaded constructor ដូចជាយើងបានបង្កើត method ច្រើនដែលមានឈ្មោះដូចគ្នាគេហៅថា overloaded method ឥឡូវយើងបង្កើត constructor ច្រើននៅក្នុង class តែមួយគឺយើងឲ្យឈ្មោះថា overloaded constructor បាទអញ្ចឹងខ្ញុំចង់អឲ្យ constructor របស់យើងហ្នឹងគឺមាន parameter បាទមាន parameter យើងខ្ញុំត្រចង់បោះ ID ខ្ញុំចង់បោះ name ខ្ញុំបោះចង់បោះ gender ខ្ញុំចង់បោះ address បាទដល់ខ្ញុំមិនចង់ដត់11ហៅយើមកបោះតំណែងបែបនេះទេគឺវាវែងបាទខ្ញុំអាចប្រៅ constructor បានបាទអញ្ចឹងយើងអាចសរសេរបាទ public អ uh, ឺ student បាទ in ID string name បាទច្រឡំដាក់អីអសអត់ធំបាទ បាទនៅក្នុង C# យើងប្រើអក្សរធំក៏មិនខុសដែរបាទ name បាទ string uh, gender string address string subject បាទ double score ប <si ាទអញ្ចឹងពេលនេះគឺមាន parameter អូខ like oh, okay. េបាទយើងឃើញមាន parameter បាទអញ្ចឹងពេលវាមាន parameter បែបនេះយើងអាចបោះតិន្ន័យបានបាទយើងអាចយក ID ទៅទទួលតិន្ន័យពី parameter ID បាទអញ្ចឹងខ្ញុំអាច say ID ស្មើនឹង ID អូខេបាទពេលនេះមានបញ្ហាបញ្ហាត្រង់ថាស្រាប់តែយើងបង្កើត parameter និង instance variable របស់ class យើងមានឈ្មោះដូចគ្នាបែរណា បាច់ឈ្មោះដូចគ្នាបែបនេះគឺបញ្ហាបាទបញ្ហាបាទប្រសិនបើឈ្មោះវាខុសគ្នាມັນមានបញ្ហាទេបាទអញ្ចឹងកន្លែងនេះវាយល់ណាស់ថា i គឺជា parameter ហើយ id នេះគឺជា member របស់ class បាទតែជាទូទៅគេតាំងតែដាក់ឈ្មោះវាដូចគ្នាដើម្បីងាយស្រួលចំណាំបាទអញ្ចឹងកន្លែងនេះយើងធ្វើមិនអាចបោះតរនៃបាទគឺយើងប្រើ this keyword បាទ this មានទុននីតិជា current object ដើម្បីកោះហៅ member របស់ class អញ្ចឹង this data id យល់ច្បាស់ណាថាគឺជា ID គឺជា member របស់ class រីឯ variable ជា local នេះមិនមែននេះវានឹងយល់ថាគឺជា local variable គឺជា parameter ឬក៏ជា argument របស់ constructor អញ្ចឹងហ្អេបាទជាជា ID . ID បាទ ID . name same name បាទ this . Uh, gender បាទស្មើនឹង gender បាទ this . Uh, address បាទស្មើទៅនឹង address បាទ this not uh, subject បាទស្មើទៅនឹង subject បាទ this dot score បាទស្មើទៅនឹង score okay បាទយើងអាចបង្កើត constructor បានតែខ្ញុំប្រាប់ពីវិធីសាស្ត្រងាយមួយទៀតអាចជອດខាត់ដែលយើងអាចបង្កើត constructor ដែលមាន parameter ដូចនេះដោយយើងមិនចាំបាច់បង្កើតមួយមួយដោយខ្ញុំមិនអញ្ចឹងទេបាទឥឡូវខ្ញុំសុំ delete ចោល ណ <Nhè>, ែសំរេចចោលតែមិនបើកកាត់ខុសទេគឺត្រូវហើយបាទប្រសិនណាបើយើងចង់បើកកាត់ constructor បាទនៅទាំងអស់នេះគ្រាន់តែ select ល uh, ើ member ទាំងអស់របស់ class បាទយើងនឹងមានភ្លើងអាសញ្ញាអំពូលភ្លើងនេះបាទវានឹងដាក់ពាក្យថា generate constructor បាទនៅខាងផ្នែកខាងលើបាទនៅផ្នែកខាងលើវិញបាទយើងអាច select វាចុច piece generate វានឹង automatic បង្កើត constructor ឲ្យយើងដោយស្វ័យប្រវត្តិបាទប្រសិនណាបើយើងមិនចង់បង្កើត member ណាមួយបាទយើងអាច select ត្រឹមតែ member ដែលយើងចង់មកកាត់ក៏បានបាទណាអាហ្នឹងហៅគឺ constructor អញ្ចឹងជឿទូទៅនៅក្នុង class យើងតែងតែបង្កើត constructor យ៉ាងហោចក៏២ដែរគឺ default constructor constructor ដែលមិនមាន argument និង constructor ដែលមាន argument អញ្ចឹងណាតែ ប ụ យើងត្រូវចောက်ចាំថា default constructor វាបង្កើតឡើងដោយស្វ័យប្រវត្តិនៅពេលដែលມັນមាន constructor តែប្រសិនបើប្រសិនបើ class របស់យើងយើងបានបង្កើត constructor ចឹង default constructor ມັນត្រូវបានបង្កើតដោយស្វ័យប្រវត្តឡើយដូច្នេះពេលដែលមកដល់កន្លែងនេះវានឹង error ឲ្យថាវាមាន constructor តែមួយប្រភេទទេគឺ constructor ដែលត្រូវការ parameter ID name gender address ដែលយើងត្រូវដាច់ខាត្រូវបោះតំណែងឲ្យវាបាទអញ្ចឹងជាទូទៅយើងដាក់ខាត្រូវបង្កើត constructor ពីរជនិតគឺ constructor ដែលมันមាន parameter និង constructor ដែលមាន parameter ទោះបីជាក្នុង constructor នេះយើងគិតថាយើងមិនមានអីសោះឯងបងប្អូនទាំងអស់គ្នាគួរតែបាទគួរតែបង្កើត constructor តូទីនេះមួយចោតបាទដើម្បីងាយស្រួលក្នុងការបង្កើត object បាទយើងអាចមានពីរវិធីយើងអាចបង្កើត object ដោយមិនទាន់បោះទិន្នន័យឲ្យវាហើយយើងអាចបង្កើត object ដោយបោះទិន្នន័យឲ្យតើវាអញ្ចឹងហ៎ ចាំពួកយើងសង្កេតឃើញថា code so, យើងມັນ error ទេដោយស so, ារតែពីនេះយើងមាន constructor ពីរអញ្ចឹងអត់បាទឥឡូវពួកយើងសង្កេតមើលសម្រាប់ student ទី1 student ទី2បាទគឺយើងបានបោះតន័យហើយវាអញ្ចឹងហ៎បាទបោះតន័យវាដូចនេះអញ្ចឹងមកដល់ student ទី3និង student ទី4បាទខ្ញុំអត់ចង់បោះតន័យហែហងវិញអញ្ចឹងទេបាទយើងអាចបោះតន័យដោយទូលេខចេះបានបាទយើងអាចបញ្ចូលតន័យទូលេខចេះបានឧទាហរណ៍ថា student ទី3យើងឲ្យ ID ស្មើ3 chẳng hạn bà ném và chấm đã tha ở uh, uh, vị chữ ca và gender và chấm đã tha female và họ address bà, oh, bà chấm đã tha còn bông sư dân ta bảo tí họ nè bà sắp trích và chấm đã tha uh, design và đi e dân ta bà họ uh, uh, score bà còn ở uh, bàn uh, chất sắp ra môi của tí họ អ <Ce> ញ្ចឹងហែបាទនៅទាំងនេះមើលថា the way វិធីដែលខ្ញុំអាចបោះទៅន័យទៅហើយ member នៃ of នៃ student ទី3គឺងាយស្រួលជាង student ទី1និង student ទី2នេះប្រសិនបើយើងមាន constructor ចរន្តប្រភេទយើងនឹងអាចបញ្ជូនទៅន័យបានចរន្តយ៉ាងឲ្យទៅ member របស់ class អញ្ចឹងហែបាទដូចនេះ student ទី4យើងអាច initialize ដោយអមធីងចឹងក៏បានបាទយើងរ៉ាន់រ៉ាន់រ៉ាន់សាមើសារ៉ាន់សាមើបាទអញ្ចឹងអ្នកទាំងអស់នេះឃើញថាសម្រាប់អឺ student ទី4គឺយើងអត់តនបោះតននេះអញ្ចឹងអត់បាទរីអេស student ទី3យើងបោះតននេះអញ្ចឹងមានតនដូចដូចគ្នាអញ្ចឹងអញ្ចឹងហែបាទរីអេស student ទី4យើងមិនតនបោះតននេះបាទអញ្ចឹងយើងអាចបោះតននេះហើយបាទយើងបោះលេខ4បាទមក្រាបាទ mail address នៅភ្នំពេញបាទ subject បាទ MIS បាទបន្ទុកបាន95ឧទាហរណ៍នេះចឹងហ្នឹងបាទចឹងយើងឃើញថា object ទាំង៤របស់យើងយើងអាចបញ្ជូនទៅណែឲ្យបានយ៉ាងងាយស្រួលអូខេអាហ្នឹងហើយគឺ object បាទចឹងពួកយើងត្រូវយល់ថា object មិនខុសពី variable ដែលយើងមកកាត់រដងទេ បាទករណីថា variable វាផ្ទុកតិន្ន័យបានមួយមួយ array object ផ្ទុកតិន្ន័យជាសង្ខាជាចង្កោបជាសំនុំបាទនិយាយជាចង្កោបជាសំនុំបាទទីច្រឡំជាមួយនឹង array ទៅបាទ array ខុសគ្នា array ផ្ទុកតិន្ន័យដូចដូចគ្នាបាទប្រសិនណាបើ ID វិញ ID ត្រូវ ID ដូចគ្នាទាំងអស់បើ integer integer ទាំងអស់បាទ string string ទាំងអស់តែអបជ័យវិញតិន្ន័យវាគឺខុសគ្នាអញ្ចឹងហ៎បាទមាន string មាន double មាន integer បាទហើយវាមានឈ្មោះខុសៗគ្នាទៀតបាទអញ្ចឹងសម្រាប់ student ទី1យើង .id នេះ student ទី2 student ទី1 .name បាទអញ្ចឹង member របស់វាឈ្មោះមិនដូចគ្នាទេបាទឈ្មោះមិនដូចគ្នាទេអូខេបាទឥឡូវឧទាហរណ៍ថាយើងចង់បង្កើតជា array object អញ្ចឹងហ៎បាទយើងចង់បង្កើតជា array object ថាតើយើងធ្វើដូចមិនដូចអញ្ចឹងហ៎បាទឥឡូវខ្ញុំសុំបង្កើតខ្លះមួយផ្សេងទៀតដើម្បីបង្កើត array object student បាទ phot student បាទខ្ញុំបង្កើតមិនខ្លះមកបាទ static y men បាទអញ្ចឹងសម្រាប់អ្នកទាំងអស់នេះខ្ញុំជឿចេះថាការបង្កើតខ្លះគឺ គ uh, ូតែអាចបងកើតបានហើយបាទខ្ញុំមិនចាំបាច់ zoom in zoom out ចូលមើលក្នុងការបង្កើតទេពីព្រោះយើងរៀន C# ទី3យើងរៀន advanced C# ហើយបាទអញ្ចឹងការបង្កើតខ្លះខ្ញុំសង្កត់តែប្រើ shortcut key មិនចាំបាច់ឲ្យឃើញក្នុងការបង្កើតផងពីព្រោះយើងបង្កើតចរន្តដងហើយបង្កើតចរន្តដងហើយបើសិនជាបងប្អូនអ្នកអរគុណចង់ដឹង detail ពីការបង្កើតខ្លះចង់ដឹង detail ពីការប្រើប្រាស់ Visual Studio បាទបងប្អូនអាចតែមើលនៅក្នុង C# 1ឬក៏ C# 2ឥឡូវយើងកំពុងតែរៀន C# 3អញ្ចឹងណា បាទអញ្ចឹងដូចគ្នាអញ្ចឹងសម្រាប់ main program យើងត្រូវកែវា copy main បាទដើម្បីឲ្យអាច main program ផ bon okay. uh, ្សេង e? អាចដំណើរការបានបាទខ្ញុំប្រើ console.ReadKey បាទយើងសាកល្បងរันសិនបាទអូខេរัน file របស់យើងបានហើយឥឡូវគឺខ្ញុំត្រូវការ variable n ណាបាទត្រូវការ variable n អញ្ចឹងអឺខ្ញុំ declare n អញ្ចឹងណាបាទ console.write យ Yo... ក Ý, mà chết mà vậy vì chết thật khó Enter ấn Smart này ấn Smart tên năng In dot Console dot reline Ok Và ấy lấy Giữ bằng cách Array à object Và nhầm đặt thật student Student hmm, Student Mà new Student អញ្ចឹងហេសបាទឥឡូវបើវាទៅជា array អញ្ចឹងមានន័យថាយើងប្រើក្រេបបាទហើយយើងប្រើក្រេបដាក់ចំនួន element ឲ្យយើងចាំបានតែពួកយើងសង្កេតឃើញថាតើ object នេះ0យើងអាចប្រើបានទេ object នេះមួយយើងអាចប្រើបានទេខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាថាយើងប្រើមិនបានទេហេតុអីហេតុអីព្រោះតាមវា array ឬអត់មកក្បអើខ្ញុំចេះទៅថាបាទខ្ញុំប្រើ object នេះសោះតោះឲ្យនេះ បាទស្មើលេខ1ឧទាហរណ៍បាទយើងរានសាមើលបាទឧទាហរណ៍ថាខ្ញុំបញ្ចូល n ស្មើ5បាទ e arrow print បាទអញ្ចឹងកន្លែងនេះវាប្រាប់យើងថា reference object បាទ object នេះគឺ null pointer exception ដែរបាទអញ្ចឹងវាអត់មាន address ទេ object នឹងអត់មាន address ទេបាទវាអត់មាន address ទេអញ្ចឹងយើងមិនអាចប្រាស់ object ទី0បានទេពីព្រោះ object ទី0អត់តន់ initialize ជាមួយនឹង constructor កន្លែងនេះអត់មានកលែងណាមួយបញ្ជាក់ថា object0 initialize ជាមួយនឹង constructor ទេបាទប្រសិនបើយើងចង់ឲ្យ object0 អាចប្រើបានមុនពេលដែលប្រា object0 ប្អូនទាំងអស់គ្នាត្រូវប្រា object0 ស្មើ new ជាមួយទៅនឹង student បាទយើង new ជាមួយនឹង constructor ទី1ឬក៏ new ជាមួយទៅនឹង constructor ទី2 new ជាមួយនឹង constructor ទីប៉ុន្មានក៏បានក៏វាមានតួលេខទីបោះ address ឲ្យទៅកាន់ student ដូចគ្នាបាទអញ្ចឹង ពេលដែលខ្ញុំ new ជាមួយនឹង character យ៉ាងកន្លែងនេះມັນ error តិចទេបាទມັນ error តិចទេបាទយើងរានទៅ program យើងដាក់ធម្មតាມັນ error តិចយើងអាចប្រើ object 0បានតែអ្នកទាំងអស់គ្នានឹងមិនអាចប្រើ object 1បានទេប្រសិនបើយើង initialize ត្រឹមតែ object ទី0បាទខ្ញុំបោះប្រាប់ធៀបមកហ្នឹងបាទណាពួកយើងឃើញថា error ហើយនេះតែ object ទី0គឺត្រូវបាន initialize តែ object ទី1មិនបាន initialize អោយបាទអញ្ចឹងយើង initialize យ៉ាងម៉េចយើងប្រើ loop right យើងប្រើ loop បាទយើងបោះ loop បោះចូលទៅកាត់ student អញ្ចឹងណាបាទបោះ loop អឹមប្រើបាទអញ្ចឹងខ្ញុំប្រើ for loop យល់ណាណា n i សម աս 0 i តូចជាងបាទយើងអាចប្រើ student.land land.land បាទឬមួយក៏យើងអាចប្រើ n បានដូចគ្នាអញ្ចឹងណា បាទមានអីដូចគ្នាអញ្ចឹងកន្លែងនេះមានន័យថាយើងអាចប្រើ student នៃអីគេនៃ zero ស្មើ new ជាមួយទៅនឹង student អញ្ចឹងហ្អេបាទអញ្ចឹងយើងអាចប្រើ student នៃ zero.id ទៅយកទៅនេះ student នេះ zero.name យកទៅនេះតើកន្លែងខ្ញុំមិនប្រើ zero ទេខ្ញុំប្រើអីគេខ្ញុំប្រើ i អញ្ចឹងហត់បាទខ្ញុំប្រើ i អញ្ចឹងយើងអាចសរសេរបាន២វិធីយើងអាច បោះតនៃទៅឲ្យ variable មួយមួយសិនហើយយើងចាំយក variable នោះបោះទៅឲ្យ constructor ទី2ឬមួយក៏យើងយក field របស់វាយកមកប្រដាក់បន្តឬមួយក៏យើងចង់អាចសរសេរ method បង្កើត method input ទៅនៃនៅក្នុង class student បាទអញ្ចឹងវិធីសាស្ត្រទាំងអស់នេះខ្ញុំនឹងបង្ហាញមួយមួយឲ្យបងប្អូនទាំងអស់គ្នាមើលបាទឥឡូវទីមួយគឺខ្ញុំបង្ហាញថាយើង initialize object នឹងឲ្យប្រាបានហ្នឹងហើយយើងបោះតិន្ន័យដោយផ្ទាល់ទៅកាន់ object ហ្នឹងតែម្ដងបាទអញ្ចឹងហ្អេបាទឥឡូវ object របស់យើង initialize ហើយយើងអាចបោះតិន្ន័យឲ្យ member វាបានហើយខ្ញុំសេះ console not right អញ្ចឹងហ្អេបាទ integer id small ចឹងហ្អេបាទ integer id small បាទខ្ញុំប្រើ student នៃ i បាទ dot i នេះ បាទ smart in .pas console .write ចឹងហ្នឹងបាទ console .write បាទ enter name smart បាទអញ្ចឹងក្រឡេកនេះយើងរុញវាឲ្យស្អាតតិចតើបាទអញ្ចឹងហ្នឹងយើងរុញវាឲ្យស្អាតដើម្បីស្រួលបញ្ចូលតិនណាបាទផ្លឹបផ្លឹបអូខេ purpose បាទ student neigh và mình bèn lấy 1 chứ nà ba ủa je dựt mơ khơi 1មិនមែនទេ neigh អាច ba បើប្រើ neigh 1មានន័យថាយើងចង់អាសេះយកធៀបទី1ម៉ែណាដល់ដៃនេះ ba enter.name và smart ទៅនឹង console. read line ba read line ba console.write enter uh name gender អែ Và student nae dot gender smarta naa consor dot rely dot right. in the address và student nae dot address smarta naa. console.readLine អញ្ចឹងណា console.write enter and the high score นาะ the subject ហ yeah. ៎ subject បាទ subject បាទ student នេះហើយ dot subject ស្មើទៅនឹង console.readLine បាទមួយទៀតចុងក្រោយគឺ scope អញ្ចឹងណា console dot a uh, score student not subject a dot subject method dot score but that's scaven.sc smater.double.path console.readline អូខេបាទអញ្ចឹងពួកយើងឃើញថាពេលដែលយើងបោះទិន្នន័យដៃផ្តល់អញ្ចឹងវាស្មុកស្មាញរញ៉េរញ៉ៃណាយើងមានវិធីសះច្រើនយ៉ាងឲ្យខ្ញុំប្រាប់អញ្ចឹងថាយើងមាន3យ៉ាងបាទទី1គឺយើងអាចបង្កាត់ object ហ្នឹងថ្មីសិនមកបាទហើយយើងបោះទិន្នន័យដៃផ្តល់បាទទី2យើងបង្កាត់ variable ID ផ្សេង name ផ្សេង ហ naith... no wow. ើយយើងចាំបោះតំណនៃឲ្យ constructor ទី2បាទទី3យើងអាចប្រើ메소តដើម្បី input តំណនៃណាហ្នឹងហើយចឹងខ្ញុំនឹងបង្ហាញទាំង3របៀបបាទទាំង3របៀបឲ្យបងប្អូនឲ្យបងប្អូនទាំងអស់គ្នាមើលបាទឥឡូវខ្ញុំបង្ហាញរបៀបទី1បាទយើងឃើញថារៀងស្ពតស្មាញបាទពីព្រោះយើងត្រូវ save វិញបាទយើងចង់បោះ ID យើងត្រូវសរសេរ object name ឲ្យតម្លៃនេះចឹងអត់បាទ dot name dot អីចឹងទៅបាទយើងអាចចប់បន្តកន្លែងនេះមួយបាទ បាទអញ្ចឹងណាបាទអញ្ចឹងបន្ទាប់ពីយើង input ត្រិន័យចាប់យើងនឹងអាចបោះត្រិន័យនឹងជា record ត្រឡប់មកវិញអញ្ចឹងអត់បាទនេះជា photo ID បាទ name បាទ gender អ uh, ឺ address អ uh, ឺ subject uh, score SLA n អញ្ចឹងអត់បាទហើយ យើងអាចឲ្យផត record បានបាទយើងអាចបើកផត record ឲ្យប្រើ for នៃ in i ស្មើ0បាទ i តូចជាង n បាទ i បុកបុកបាទយើងប្រើអឺ i ផតបាទ student នៃ i បាទអញ្ចឹង student នៃ i យើងໃຊ້ទៅទេអញ្ចឹងវានឹងកោហៅឲ្យមេសត to string វានឹងយក record ទាំងអស់នេះយកមកឲ្យផតអញ្ចឹងហាត់ បាទអានេះយើងប្រើ for តម្រងធម្មតាប្រើ for តាម index តាមអីចឹងតែបាទតែអ្នកទាំងអស់នេះអាចប្រើតម្រង for មួយទៀតដែលគេហៅថា for each បាទមានន័យថាយកធាតុនីមួយៗរបស់ array យកមកអាយផុតដោយមិនចាំបាច់ឆ្លងកាត់ index នោះទេបាទយើងអាចសរសេរអញ្ចឹងក៏បានឬក៏សរសេរតម្រងមួយទៀតតាមតម្រង for each បាទសរសេរនេះມັນខុសទេគ្រាន់តែខ្ញុំសរសេរពីរតម្រងឲ្យបងប្អូនទាំងអស់គ្នាមើលបាទយើងអាចប្រើ for each បាទអញ្ចឹងនេះ clear student temp in student អញ្ចឹងហ៎អញ្ចឹង temp នេះគឺជាឈ្មោះ variable ដាក់ឈ្មោះអីក៏បានមិនមែនចាំបាច់ត្រូវដាក់ឈ្មោះថា temp មកពាក្យថា temporary អញ្ចឹងដាក់ឈ្មោះអីក៏បានតាមចិត្តតែប្រភេទទិន្នន័យរបស់វាគឺជា object ដែលជាការចែងពី class student មានន័យថា temp ដាក់ទូនេះទីយកធាតុនីមួយនីមួយរបស់ array student ខ្លះដាក់ខាតជា array ប <Gãi> <Gãi> <cho biết> <avez> <lai> ាទពួកយើងមើលជាអរេដៃខាតជាអរេអញ្ចឹងយើងត្រូវបង្កើតបរិយប៉ុនមួយដែលមានប្រភេទទិន្នន័យដូចទៅនឹងធាតុនីមួយរឺមួយរបស់ class របស់ array student អញ្ចឹងបាទអញ្ចឹង វាកាត់ចេញពី class student យើងចាំមកត្រូវបង្កើតថែមដែលមានប្រភេទទិន្នន័យជា student យើងមិនអាចបកកាត់វាមានប្រភេទទិន្នន័យជា integer បានទេមកឧទាហរណ៍ថាបងអូនបកកាត់វាជា integer ឬក៏ខុសពី student វានឹង array ហើយបាទវាមិនអាចទៅ retrieve ទិន្នន័យពី array student ដែលមានប្រភេទទិន្នន័យជា class student បានទេបាទអញ្ចឹងត្រូវដើរវាដាក់វាឲ្យដូចគ្នាបាទអញ្ចឹងហ៎បាទអញ្ចឹងយើងអាចយកថែមយកមក ហើយផុតបានបាទខ្ញុំប្រើថែម dot to string បាទអញ្ចឹងឯង dot to string ឬក៏មិនចាំបាច់ប្រើ dot to string អញ្ចឹងអត់បាទវាខ្ល័យជាងតម្រងខាងក្រៅរបស់យើងអត់ចាំបាច់ប្រើ index នោះទេបាទពីព្រោះថែមដៅតួលេខជំនួសឲ្យធាតុ1 1របស់ array student ណាបាទរានសាកមើលមកខ្ញុំមកចូលលេខ3បាទខ្ញុំ3ទៅមកលេខ1បាទតារា email address នៅភ្នំពេញបាទ subject MIS បាទ score បាទ98បាទលេខ2អឺវិជាបាទ female បាទទីឡើងលើតិចបាទមាន address នៅតកែវបាទ subject គាត់រៀន design ឧទាហរណ៍បាទមុខវិជាបន្ទុកបាទអញ្ចឹងហេសបាទទី3 ប uh, okay. ាទមករាបាទមករាបាទមករាចេញដែមែលសັບជិក MIS បាទ score 98បាទអូខេបាទពួកយើងមើលយើងអាចទៅទួល record ទាំងអស់នេះបានអញ្ចឹងអត់បាទ perfect អញ្ចឹងណាបាទអញ្ចឹងយើងអាចបង្កើត an student បានបាទ យើង <coughs> អាចបង្កើត array មួយដែលអាចផ្ទុកតិន័យបានច្រើនទៀតដោយធាតុនីមួយនីមួយរបស់វាគឺជា student អញ្ចឹងណាបាទនេះជាវិធីសាស្ត្រទី1ដែលយើងបង្កើត array object ដោយយើងបង្កើតធាតុនីមួយនីមួយហើយប្រើធាតុវាដោយផ្ទាល់តែម្ដងបាទយើងអាចមានវិធីសាស្ត្រទី2យើងអាចប្រើវិធីសាស្ត្រទី2ដោយដោយយើង มันຕອນອາបង្កើត object ទេมันຕອນ initialize array ទេយើងអាចបង្កើត variable ឲ្យបោះតរណៃឲ្យតើវាសិនចឹងហ៎បាទណាខ្ញុំប្រើវិធីសាទី2ឲ្យបងប្អូនទាំងគ្នាមើលมาបង្កើត object មក add class n พด student 2 zeta why man console.log ba អញ្ចឹងខ្ញុំសូម copy code ខ្លះតែបានសរសេរហើយបាទមិនចង់ໃសឡើងវិញក៏មិនខាតពេលចឹងហ្អេបាទអញ្ចឹងកន្លែងនេះគឺយើង ID clear variable in ID អញ្ចឹងហ្អេបាទ string name string gender string address ba string uh subject double score ចឹងអត់បាទហើយយើងប្រហ្វក់មាន i = 0 i តូចជាង n i បុកបុកចឹងហ៎បាទយើងប្រដាក់ console.write បាទ enter id ស្មើបាទ id ស្មើតំណង in dot path console dot readline chẳng console write và enter name mà smart và dạng C name smart tên uh, console readline và chẳng hạn console dot write và, enter gender smart và gender smart console not read line The read line thế này console.write và enter address và address smart hơn năng console.read line console not right enter subject smart chạy smart tận console not rely và mũi tiết trong cái bà console not right enter score ma ta nang db.pas console dotted line ចឹងអត់បាទចំពោះយើងគឺអត់តន់បកប៉ុនជាមួយទៅនឹង array object ទេបាទយើងអាចបង្កើត local variable ធម្មតាចឹងហ៎បាទហើយ object នេះអត់តន់ initialize ទេចឹងអត់បាទតែឥឡូវយើងមានទិន្នន័យហើយបាទ ID name បាទនេះយើងបោះទិន្នន័យទៅឲ្យ variable ធម្មតាមិនមែនជា array ទេចឹងហ៎បាទហើយយើងចាប់ដាក់ initialize ជាមួយនឹង constructor ទី2យកតែម្ដង ចឹងអត់បាទចឹងយើងប្រ Student នៃ I បាទស្មើទាំងជាង new Student ជាមួយទាំង constructor ទី2បាទយើងបោះ ID យើងបោះ name យើងបោះ gender បាទយើងបោះ address បាទយើងបោះ subject បាទយើងបោះ score ចឹងអែបាទចឹងពួកយើងមើលឃើញថាយើងប្រវិធីសាស្ត្រនេះដូចជាមិនសូវស្មុកស្មាញជាង ដូចជាមន្សតសុសស្មាយជើងមាញ់ដែលយើងប្រើនេះករឡៃនេះវិញណាយើងអាចប្រើអបជេនៃអាយតដៃនេះបោះតន័យដាក់រិចទៅឲ្យ ID នៃ array object របស់យើងបាទនេះខ្ញុំបោះតន័យទៅឲ្យ ID បាទមិនមែនជា array បោះតឲ្យ ID ហើយយើងយក ID នោះបោះតឲ្យ object នេះឲ្យអញ្ចឹងអត់បាទយើងអាចប្រើបែបណឹងបានឥឡូវយើងប្រើ loop មក បាទយើងប្រើលុបបោះប្រើ 4x ធម្មតាអញ្ចឹងអញ្ចឹងណាបាទប្រើលុបមកអញ្ចឹងយើងរាន់មកដូចគ្នាទេបាទអូយើងបង្កើតមិនខ្លាចជន់គ្នានេះបាទអឺមិនខ្លាចជន់គ្នាអញ្ចឹងបាទលេខ3ហើយនេះទី1អឺតារាអឺ mail bà trái nó bà pin bà sập score bà cao bay, và tp vị chia bà uh, gender female ba, -a ba, subject uh, ba, bà trái nó tất cao và sắp chích design score và chất prem tí ho bảo thì ho ba, uh, mà bay nem bà mạng ra ba, male mail អ uh, ន្តរេសនៅភ្នំពេញបាទមកជា MIS បាទ subject score បាទបាន99ឧទាហរណ៍បាទអញ្ចឹងពួកយើងឃើញយើងអាចឲ្យផុតទិន្នន័យជា record បានអញ្ចឹងបាទដូចគ្នាអញ្ចឹងអត់បាទទីសោវិធីសាស្ត្រទី3ដែលខ្ញុំនឹងបង្ហាញថាអឺអានេះយើងបោះ direct ទៅឲ្យ member បាទអាទី2គឺយើងបង្កើត variable សិនហើយយើងបោះទិន្នន័យទៅឲ្យ variable ធម្មតាសិនទៅបានហើយ ហ <laughs> ើយយើងចាប់ដើមចូលរៃបុលបោះទៅការខនត្រាក់ទ័រទី2ហើយពេលនោះវាបង្កើតអបជិកនៃ i ហើយបោះតិន្ន័យឲ្យវាព្រលឹមតែម្ដងឥឡូវទី3ជា homework ដែលពួកយើងត្រូវធ្វើតែពួកយើងធ្វើមិនចេញក៏ខ្ញុំកាឲ្យដែរបាទឥឡូវ homework គឺខ្ញុំត្រូវការអ្នកទាំងអស់នេះគិតមើលថាបើខ្ញុំត្រូវការមេសតមួយហើយ input តិន្ន័យមេស បងកាន uh, uh, ់មេសតអ៊ីនផតត្រេណៃតែឲ្យ member ទាំងអស់របស់ class នេះតែយើងបងកាន់មេសតយ៉ាងដូចម្ដេចបាទសម្រាប់ប្អូនណាធ្វើត្រូវគឺបានបន្ទុកណាស់ហើយបន្ទុករបស់យើងគឺសម្រាប់ final បន្ទុករបស់យើងគឺសម្រាប់ថ្ងៃប្រឡងបាទពួកយើងនឹងអត់មានអត់មាន term ទេ បាទធម្មមអត់ដឹងមានមីធមហើយនៅឬក៏ final ខ្ញុំអត់ចាំទេបាទតែគាត់បន្ទុកនោះគឺសម្រាប់បន្ទុកបន្លងចាំមើលអ្នកទាំងអស់នេះມັນធ្វើទេគឺនឹងត្រូវបានថ្្លាក់ហើយបាទតែជាចុងក្រោយបន្ទាប់ពីពួកយើងមើលវីដេអូចប់បាទសូមអ្នកទាំងអស់គ្នាមិនឈ្មោះរបស់ពួកយើងនឹងដាក់លេខរៀងផងស្រួលខ្ញុំស្រង់អាវតមមានណាបាទពួកយើងមើលក្នុង name list របស់ពួកយើងនៅក្នុង header របស់ក្រុមហ្នឹងតើឃើញលេខរៀងទីប៉ុន្មានបាទពួកយើងឧទាហរណ៍ថាបងអូនលេខរៀងទី1បាទបងអូនដាក់លេខ 1. មក្រាបាទ comment ទាំង full name ទាំងឈ្មោះឲ្យខ្ញុំមើលផងដើម្បីខ្ញុំស្រួលស្រង់ authentication ណាកុំភ្លេចដាក់លេខរៀងផងអញ្ចឹងហ៎បាទដាក់លេខរៀង អឺអឺស្អីឈ្មោះអីចឹងមកបាទដាក់លេខរៀងទី3បាទលេខរៀងទី3ដាក់តែឈ្មោះពេញរបស់ពួកយើងពីព្រោះ account name របស់អ្នកទាំងអស់គ្នាมันដូចជាឈ្មោះប៉ិតប្រកបរបស់អ្នកទាំងអស់គ្នាឡើយអញ្ចឹងខ្ញុំសុំអ្នកទាំងអស់គ្នាដាក់លេខរៀងបាទហើយបើអត់ស្គាល់លេខរៀងទេពួកយើងមើលនៅក្នុងក្រុមយើងណាយើងនឹងឃើញលេខរៀងទីប្រមាណអញ្ចឹងអត់បាទអរគុណច្រើនហើយកុំភ្លេចធ្វើ homework ឲ្យខ្ញុំហើយ Submit តាម Telegram បាទប៉ុណ្្នឹងទេគឺធ្លាក់ប្រឡងសងបាទណាហ្នឹងហើយ